អាពាហ៍ពិពាហ៍មានតម្លៃអំផុតមួយរបស់ពិភពលោកបានកើតឡើងក្នុងប្រទេសឥណ្ឌាទៀតហើយកូនប្រុសរបស់មហាសេដ្ឋីអាស៊ីមានឈ្មោះថាអានន្តអំបានីនិងនារីជាស្រីស្អាតឈ្មោះថារតហិកាមឺឆិនជាកូនស្រីរបស់មហាសេដ្ឋីម្នាក់ដូចគ្នានេះគឺជាការប្រពៃពិធីដ៏ថ្លៃថ្លានិងអស្ចារ្យមួយប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែសប្បាយចិត្តនឹងពិធីមង្គលការនេះនោះទេហើយអ្វីបានជាមនុស្សជាច្រើនខឹងសម្បានឹងពិធីមួយនេះតើគូស្វាមីភរិយាថ្មីថ្មោងល្បីខាងទ្រព្យសម្បត្តិរបស់ឪពុកម្ដាយមានរឿងអ្វីកើតឡើងតើសូមតាមដានជាមួយខ្ញុំនៅក្នុងវីដេអូមួយនេះទាំងអស់គ្នាគ្រួសារអ្នកមានអំផុតរបស់ឥណ្ឌាពីគ្រួសារបានភ្ជាប់សាច់ឈាមជាមួយគ្នាឪពុកកូនកំឡោះឈ្មោះមុខេសអំបានីគឺជាអ្នកមានអំផុតទី11នៅលើពិភពលោកគាត់ដឹកនាំក្រុមហ៊ុនធំជាងគេរបស់ឥណ្ឌាដែលគ្រប់គ្រងថាមពលគីមីអ៊ីនធឺណិតក៏ដូចជាអាណាចក្រប្រព័ន្ធផ្សព្វផ្សាយទូទាំងប្រទេសកូនក្រមុំមិនអន់ជាងកូនកំឡោះនោះទេគឺជាកូនស្រីរបស់មហាសេដ្ឋីឈ្មោះស្រីវ៉ារិនមឺឆិនជាអគ្គនាយកក្រុមហ៊ុនថែទាំសុខភាពកូនកំឡោះឈ្មោះថាអានន្តអំបានីមានអាយុ28ឆ្នាំនិងក្មេងជាងគូស្នេហ៍របស់ខ្លួន1ឆ្នាំរូបគេមានប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងប្រទេសឥណ្ឌាដោយសារការយកឈ្នះលើភាពធាត់របស់លោកបានកាលនៅក្មេងកូនប្រុសមហាសេដ្ឋីរូបនេះបានកើតជំងឺហឺតហើយត្រូវលេបថ្នាំជាពិសេសតែម្ដងដោយថ្នាំប្រភេទនេះគឺអាចបណ្ដាលឲ្យបរាជ័យដល់អរម៉ូននៅថ្ងៃខួបកំណើតអាយុ19ឆ្នាំរបស់លោកអានន្តបានឡើងទម្ងន់រហូតដល់196គីឡូក្រាមហើយទម្ងន់នេះចេះតែបន្តកើនឡើងភាពធាត់គឺជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សុខភាពរបស់លោកហើយរូបលោកត្រូវតែប្រយុទ្ធប្រឆាំងនឹងជំងឺមួយនេះនៅទីបំផុតឪពុករបស់អានន្តបានជួលគ្រូបង្ហាត់កាយសម្បទាដ៏ល្អបំផុតមកពីបូលីវូដដើម្បីបង្កើតប្រព័ន្ធហ្វឹកហាត់ផ្ទាល់ខ្លួនជាប្រចាំហើយនេះហើយអានន្តបានឈានដល់ការសម្រកទម្ងន់ជាលំដាប់ក៏បានធ្វើការ6ម៉ោងក្នុងមួយថ្ងៃនៅលើម៉ាស៊ីនហាត់ប្រាណហាត់យូហ្គាបុរាណឥណ្ឌាធ្វើតាមរបបអាហារនឹងដើររយៈពេលយូរមនុស្សស្មានដល់នោះទេត្រឹមរយៈពេល1ឆ្នាំកន្លះបរិភពនេះស្រកបាន108គីឡូក្រាមហើយខ្លាចជាបរិភពរាងស្លីមទម្ងន់ត្រឹមតែ88គីឡូក្រាមប្រទេសឥណ្ឌាទាំងអស់បានមើលឃើញការផ្លាស់ប្ដូរមិនគួរឲ្យជឿមួយនេះអានន្តត្រូវបានគោរពដោយស្មោះពីព្រោះមិនមែនគ្រប់គ្នាសុទ្ធតែមានលទ្ធភាពនៃការខិតខំប្រឹងប្រែងដ៏ធន់ធ្ងរបែបនេះនោះទេបន្ទាប់មករូបលោកបានភ្ជាប់ពាក្យជាមួយនារីដ៏ស្រស់ស្អាតនិងមានតសម្រម្ភផុតរបស់ប្រទេសឥណ្ឌាម្នាក់ដែលនាងមានឈ្មោះថារតហិកាមឺឆិនរូបនាងគឺមានឆន្ទៈខ្លាំងដូចទៅនឹងគូដណ្ដឹងរបស់ខ្លួនដែរទោះបីជាឪពុកនាងមានប្រសម្បត្តិរាប់ពាន់លានក៏ដោយក៏រតហិកាមិនបានធ្លាក់ចូលនៅក្នុងរបៀបរស់នៅទំនេរនិងហ៊ឺហាដូចគ្នានាងបានព្យាយាមសិក្សាយ៉ាងលំបាកហើយបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យញូវយ៉កជាមួយនឹងសញ្ញាបត្រវិទ្យាសាស្ត្រនយោបាយមួយវិញទៀតរដ្ឋហិកាក៏បានចំណាយពេល8ឆ្នាំទៅលើការសិក្សារបាំប្រពៃណីឥណ្ឌារូបនាងបានជ្រើសរើសការគ្រប់គ្រងអាជីពជាចម្បងអានន្តនិងរដ្ឋហិកាបានស្គាល់គ្នាតាំងពីក្មេងប៉ុន្តែមិនដល់7ឆ្នាំមុនទេដែលពួកគេបានចាប់អារម្មណ៍គ្នាទៅវិញទៅមកមិត្តភ័ក្តិបានអញ្ជើញពួកគេទាំងពីរទៅចូលរួមពិធីជប់លៀងមួយដែលស្នេហាអ្នកទាំងពីរបានចាប់ផ្ដើមឆាបឆេះតាំងពីពេលនោះមកស្នេហាជួបភ្លៀងនេះបានកើតឡើងប៉ុន្តែជាយូរមកហើយអានន្តមិនហ៊ានប្រកាសនិងចងចំណងឡើយការសម្រេចចិត្តដែលរងចាំជាយូរសម្រាប់ប្រទេសឥណ្ឌាបានកើតឡើងនៅខែមករាឆ្នាំ2023នៅពេលដែលគូស្នេហ៍ទាំងពីរបានភ្ជាប់ពាក្យនិងចាប់ផ្ដើមរៀបចំពិធីមង្គលការដោយសារគ្រួសារទាំងពីរមានទ្រព្យសម្បត្តិច្រើនទើបពួកគេសម្រេចចិត្តធ្វើពិធីនេះជាព្រះរាជពិធីឪពុករបស់កូនកំឡោះជាមហាសេដ្ឋីឥណ្ឌាមុខេសអំបានីដោយទ្រព្យសម្បត្តិរបស់គាត់បានកើនឡើង3ដងក្នុងរយៈពេល4ឆ្នាំចុងក្រោយនេះពី37,000លានដុល្លារដល់ទៅ116,000លានដុល្លារក្នុងឆ្នាំ2018មុខេសបានចំណាយប្រហែល100លានដុល្លារសម្រាប់ពិធីមង្គលការកូនស្រីច្បងរបស់គាត់ដែលមានឈ្មោះថាអ៊ីសាចាក់ស្ដែងគាត់ចោមបាយឯកតកម្មផ្ទាល់ខ្លួនរបស់លោកហើយបានដាក់ចំណាយលើស20លានដុល្លារទៀតសម្រាប់ពិធីមង្គលការកូនប្រុសរបស់គាត់នៅពេលនេះដែលបានចំណាយ120លានដុល្លារនិងចែកចេញជា2ដំណាក់កាលដំណាក់កាលដំបូងបានធ្វើឡើងនៅក្នុងខែមីនាហើយទំហំរបស់វាមានការភ្ញាក់ផ្អើលសូម្បីតែសេកនៅភាគខាងកើតក៏មានការភ្ញាក់ផ្អើលដូចគ្នា
ការប្រពៃណីនេះបានធ្វើឡើងជាង3ថ្ងៃអសរជន1500នាក់ត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងពិធីមួយនេះពួកគេរួមមាន Mark Zuckerberg និងភរិយារបស់គាត់លោក Bill Gates Hillary Clinton Ivanka Trump មជ្ឈត្រីនៃប្រទេសប៊ូតាននាយករដ្ឋមន្ត្រីនៃប្រទេសកាតាតារាបូលីវូដនិងតារាល្បីៗជាច្រើនទៀតពួកគេត្រូវបានកំសាន្តដល់អ្នកលេងសៀកល្បីនៅលើពិភពលោកឈ្មោះថា David Blaine និងតារាចម្រៀង Rihanna ត្រូវបានគេស្គាល់ថាកម្រសម្ដែងក្នុងកម្មវិធីឯកជនខ្លាំងណាស់មានពាក្យចាមរ៉ាមថានាងត្រូវបានចំណាយប្រាក់8លានដុល្លារសម្រាប់ការសម្ដែងខ្លីរបស់នាងតែប៉ុណ្ណោះអស់រយៈពេល3ថ្ងៃមេចុងភៅបានរៀបចំមុខម្ហូបដ៏អស្ចារ្យបំផុតពិធីមួយនេះត្រូវបានរៀបចំសម្រាប់អ្នកស្រុក 50,000 នាក់នៅទីក្រុងចតវ៉ាត់ជាកន្លែងដែលពិធីបុណ្យបានកើតឡើងប៉ុន្តែមានភាពស្រពិចស្រពិលមួយនៃការប្រពៃពិធីមង្គលការនេះដោយរូបថតរបស់រដ្ឋហិកាជាមួយអតីតមិត្តប្រុសឈ្មោះ Rohan Malhotra បានចាប់ផ្ដើមផ្សព្វផ្សាយតាមអ៊ីនធឺណិតអ្នកទាំងពីរមានពាក្យចាមរាមថាបានណាត់ជួបគ្នាក្នុងឆ្នាំ2013ប៉ុន្តែចាប់តាំងពីពេលនោះមកនៅតែជាមិត្តល្អនឹងគ្នាហើយថែមទាំង follow គ្នាតាម Instagram ទៀតផងភាពស្និទ្ធស្នាលកាន់តែខ្លាំងនៅពេលដែលរូបនេះត្រូវបានគេបង្ហាញថា Rohan បានចូលរួមក្នុងព្រឹត្តិការណ៍ Pre-wedding នេះបានជំរុញឲ្យមានការវិភាគសារលើអ៊ីនធឺណិតយ៉ាងច្របូកច្របល់អ្នកប្រើប្រាស់អ៊ីនធឺណិតបានកោតសរសើរមុខមាត់របស់ Rohan និងភ្ញាក់ផ្អើលចំពោះមិត្តភាពរបស់រដ្ឋហិកាជាមួយនឹងបុរសម្នាក់នេះថាហេតុអ្វីបានជានាងបានបែកពីបុរសសង្ហាម្នាក់នេះទៅវិញតោះយើងមកមើលពីភាពប្រណិតដែលមិនធ្លាប់មានពីមុនមកនៃព្រឹត្តិការណ៍នេះត្រូវបានឆ្លុះបញ្ចាំងនៅក្នុងសម្លៀកបំពាក់របស់អ្នកចូលរួមម្ដាយរបស់កូនកំឡោះឈ្មោះថា Nita Ambani ពាក់សារីសូត្រដោយអ្នកកែសម្ផស្សដ៏ល្បីល្បាញបំផុតរបស់ប្រទេសឥណ្ឌាចំនួនគ្រឿងអលង្ការដែលនាងពាក់អាចមិនរាប់ជាដុំជាដុំទេប៉ុន្តែគិតជាផោនខ្សែកត្បូងមរកតមួយខ្សែចំណាយអស់30លានដុល្លារនេះបើតាមអ្នកជំនាញប្រាប់សាច់ញាតិផ្សេងទៀតរបស់គូស្វាមីភរិយាថ្មីបានស្លៀកពាក់ច្រើនបែបដូចគ្នាទៅទៅវិញរដ្ឋហិកាមឺឈិនមើលទៅមានភាពថ្លៃថ្នូរមិនធម្មតានៅក្នុង Rover Shark ពណ៌ផ្កាឈូកប៉ុន្តែនេះគ្រាន់តែជាថ្ងៃដំបូងនៃការប្រពៃពិធីតែប៉ុណ្ណោះសម្រាប់រយៈពេល2ថ្ងៃបន្ទាប់កូនក្រមុំបានស្លៀករ៉ូបបែបប្រពៃណីឥណ្ឌាដែលគ្រប់ជាយត្រូវបានតុបតែងដោយគុជនិងមាសធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍បំផុតបន្ទាប់មកគូស្នេហ៍បានធ្វើដំណើរកំសាន្តតាមសមុទ្រគយគន់ទេសភាពយ៉ាងអស្ចារ្យអ្នកទាំងពីរបានរៀបចំពិធីបន្តនៅលើសមុទ្រដ៏ធំមហិមាដោយបានរៀបរាប់ខាងលើនេះគឺជាពិធីដ៏អស្ចារ្យបំផុតប្រាសាទមួយត្រូវបានសាងសង់ជាពិសេសសម្រាប់ពិធីមង្គលការនិងត្រូវបានអនុវត្តនៅក្នុងប្រពៃណីហិណ្ឌូប៉ុន្តែអ្វីដែលបានកើតឡើងបន្ទាប់គឺមិននឹកស្មានដល់ពិធីមង្គលការនេះបានធ្វើឲ្យពិភពលោកទាំងមូលមានការភ្ញាក់ផ្អើលមិនត្រឹមតែជាមួយនឹងភាពប្រណិតរបស់វាប៉ុណ្ណោះទេប៉ុន្តែក៏មានព្រឹត្តិការណ៍ចម្រូងចម្រាសបានកើតឡើងនៅទីនោះផងដែរមិនមែនគ្រប់គ្នាសុទ្ធតែសប្បាយចិត្តចំពោះពិធីមង្គលការនេះទេអ្នកនិយមលេងអ៊ីនធឺណិតមួយចំនួនសម្ដែងការមិនសប្បាយចិត្តដែលប្រទេសឥណ្ឌារៀបចំពិធីមង្គលការដ៏ប្រណិតបែបនេះខណៈដែលមនុស្សជាច្រើនកំពុងរងគ្រោះនៅភាពអត់ឃ្លាន75%នៃប្រជាជននៅក្នុងប្រទេសរស់នៅក្រោមបន្ទាត់នៃភាពក្រីក្រប្រាក់ទាំងអស់នេះគួរត្រូវបានប្រើប្រាស់ដើម្បីជួយប្រជាជនលើកកម្ពស់ជីវភាពរស់នៅនិងប្រយុទ្ធប្រឆាំងនឹងភាពក្រីក្រជាទីហោសាលារៀននិងមន្ទីរពេទ្យជាច្រើនអាចត្រូវបានសាងសង់ហើយលទ្ធភាពទទួលបានទឹកស្អាតនិងអគ្គិសនីគួរត្រូវបានផ្តល់ជូនពួកគេទោះបីជាការពិតដែលថាគ្រួសាររបស់កូនកំឡោះគ្រប់គ្រងមូលនិធិសប្បុរសធម៌ដ៏ធំបំផុតរបស់ប្រទេសក៏ដោយក៏ប្រជាជនមិនសប្បាយចិត្តចំពោះការចំណាយបែបនេះលើការប្រពៃណីនោះដែរតែទោះបីជាបែបណាក៏ដោយមហាសទ្ធិបានជះលុយចោលលើអាពាហ៍ពិពាហ៍យ៉ាងខ្ជះខ្ជាយដើម្បីបង្ហាញពីទ្រព្យសម្បត្តិនិងបញ្ជាក់ពីឋានៈដ៏ខ្ពង់ខ្ពស់របស់ពួកគេយើងអាចជូនពរណាន់និងរដ្ឋហេការឲ្យជួបតែសុខនិងសុភមង្គលនៅក្នុងជីវិតរបស់ពួកគេតើលោកអ្នកទាំងអស់គ្នាចូលឃើញបែបណាដែរបើមានលុយដ៏ច្រើនមហាសាលតើគួរយកលុយនោះចាយទៅលើភាពប្រណិតហឺហារបស់ខ្លួនឬយកលុយមួយចំណែកជួយទៅដល់មនុស្សដែលកំពុងខ្វះខាតអរគុណសម្រាប់ការតាមដានទស្សនាជូនពរសំណាងល្អ